នេះខ្សែចងជើងបងប្អូនមើលបងប្អូនណាចង់បានសូមទំនុកទំនងមកលេខទូរស័ព្ទខ្ញុំមានដាក់នៅលើត្រង់ស័ព្ទនេះជុំដាក់ដៃ